បរិយជនជាតិអេរ៉ង់ម្នាក់ដែលមានឈ្មោះថាហាជីបច្ចុប្បន្ននេះមានអាយុ80ឆ្នាំហើយបាននិយាយថាគាត់មិនដែលលុបលាងមុខរបស់គាត់និងងូតទឹកអស់ជាង60ឆ្នាំមកហើយមូលហេតុគឺដោយសារតែរាល់ពេលដែលគាត់លុបមុខឬក៏សម្អាតខ្លួនគាត់នឹងត្រូវធ្លាក់ខ្លួនឈឺព្រៀមៗតែម្ដងខណៈពេលដែលមនុស្សយើងធម្មតាត្រូវការការលុបលាងខ្លួនសម្អាតប្រាណដោះធ្មេញនិងរស់នៅប្រកបដោយអនាម័យចម្លែកតែលោកតាហាជីម្នាក់ដែលមិនងូតទឹកនិងលុបលាងមុខអស់ប្រមាណស្ទើរតែពេញមួយជីវិតរបស់គាត់បច្ចុប្បន្ននេះបុរសចំណាស់ហាជីរស់នៅតែម្នាក់ឯងក្តីកណ្ដាលនៅក្នុងភូមិដាច់ស្រយាលមួយឈ្មោះថាដេកានៅភូមិខាងត្បូងប្រទេសអេរ៉ង់ការរស់នៅម្នាក់ឯងនេះយើងនៅមិនទាន់ដឹងច្បាស់ទេថាជាការជ្រើសរើសរបស់គាត់ឬដោយសារតែមនុស្សម្នាមិនអាចទ្រាំនឹងក្លិនដ៏សោចលើខ្លួនរបស់គាត់បានដោយសារតែមិនបានប៉ះទឹកអស់ជាង60ឆ្នាំស្បែករបស់គាត់បានប្រែទៅជាពណ៌ដីដីដែលជាប់នៅលើមុខរបស់គាត់បានធ្វើឲ្យគាត់ពិបាកនឹងមើលឃើញចម្ងាយឆ្ងាយពោលគឺមានលក្ខណៈក្រៀមរឹងកំព្រឹសតែម្ដងអ្វីដែលកាន់តែចម្លែកជាងនេះទៅទៀតនោះគឺគាត់មិនដែលប្រាឡាមឬកំបិតកោដើម្បីកោពុកមាត់ឬក៏កាត់សក់របស់គាត់នោះទេគាត់ប្រើភ្លើងដើម្បីដុតសក់និងពុកមាត់របស់គាត់ប៉ុន្តែនៅមិនទាន់ចម្លែកគ្រប់គ្រាន់ទេលោកតាហាជីមិនដែលបរិភោគសាច់ស្រស់ឬបន្លែស្រស់ព្រមទាំងទឹកធម្មតានោះទេគាត់បរិភោគតែសាច់ស្អុយស្អុយនិងផឹកទឹកដោយប្រើកំប៉ុងដ៏ច្រេះរបស់គាត់តែប៉ុណ្ណោះតើគាត់ជក់បារីដូចជាមនុស្សធម្មតាដែរទេគណៈពេលដែលមនុស្សទូទៅជក់បារីដោយប្រើថ្នាំជក់ក៏ប៉ុន្តែបរិសុទ្ធចម្លែកហាជីវិញជក់បារីដែលប្រើខ្សីដែលនៅក្នុងខ្សីនោះគឺពោពេញដោយលាមកក្រៀមរបស់សត្វលោកអ្នកអាចសាកទីទៅមើលថាតើមាត់របស់គាត់មានក្លិនយ៉ាងណាបើគាត់ជក់សុទ្ធតែលាមកសត្វបែបនេះបរិសុទ្ធចម្លែកម្នាក់នេះរស់នៅក្នុងរដៅក្រំដីមួយស្រដៀងជាមួយនឹងភ្នូខ្មោចក៏ប៉ុន្តែមើលទៅគាត់ហាក់ដូចជារីករាយជាមួយនឹងជីវិតរបស់គាត់ណាស់ថ្មីថ្មីនេះប្រជាជននៅក្នុងភូមិបានព្យាយាមជួយគាត់ដោយពួកគេបានសាងសង់ខ្ទមមួយធ្វើអំពីឥដ្ឋក៏ប៉ុន្តែគាត់បែរជាមិនអាចរស់នៅក្នុងខ្ទមរបស់នោះទៅវិញទេដំបូងឡើយគាត់បានសាកមករស់នៅក្នុងខ្ទមនោះដែរក៏ប៉ុន្តែគាត់ពិបាកនៅក្នុងការរស់នៅដូចជាមនុស្សធម្មតាណាគាត់ក៏បានត្រឡប់ទៅរស់នៅក្នុងរដៅក្រំដីរបស់គាត់វិញលោកតាហាជីគឺជាមនុស្សម្នាក់ដែលមានសេរីភាពមិនខ្វល់ខ្វាយពីអ្វីទាំងអស់គាត់គ្មានចង់បានអ្វីនិងមិនខ្លាចបាត់បង់អ្វីនោះទេមនុស្សជាច្រើនបានឆ្ងល់ថាហេតុអ្វីបានជាបរិហាជីដែលរស់នៅក្នុងភាពកខ្វក់បែរជាមានអាយុវែងជាងមនុស្សដែលរស់នៅក្នុងភាពអនាម័យទៅវិញចម្លើយនោះគឺអនាម័យផ្លូវចិត្តអាចសំខាន់ជាងអនាម័យផ្លូវកាយ។